ទិដ្ឋភាពប្រិមិត្តបាទគឺជាទិដ្ឋភាពពិធីបុណ្យសពរបស់កញ្ញាខេមរៈស្រីពៅដែលជាប្អូនបង្កើតរបស់លោកខេមរៈស្រីមុនដែលពិធីនេះប្រព្រឹត្តនៅក្នុងគេហដ្ឋានរបស់លោកខេមរៈស្រីមុនផ្ទាល់តែម្ដងប្រិមិត្តបាទហើយនៅក្នុងការស្លាប់បាត់បង់ជីវិតរបស់កញ្ញាខេមរៈស្រីពៅនេះធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅប្រទេសបានធ្វើការរំជួលចិត្តនិងមានការសោកស្ដាយយ៉ាងខ្លាំងនៅការបាត់បង់នៅសិល្បៈការនីដល់3ឈ្មោះម្នាក់ដែលជាតារាចម្រៀងហើយត្រូវជាប្អូនរបស់លោកខេមរៈស្រីមុនផងដែរលោកខេមរៈស្រីមុនបាទអាត្មានេះទេបងប្រុសបាទគឺលោកខេមរៈស្រីមុនទើបតែបានទទួលបានបបរមួយចានទេប្រិមិត្តបាទទើបតែបានបបរប្រិមិត្តបាទយើងសង្វេគចិត្តមែនតើប្រិមិត្តបាទដូចខ្ញុំបានរាយរាប់ចឹងនៅក្នុងទិដ្ឋភាពក្នុងអាកាសយានដ្ឋានអន្តរជាតិភ្នំពេញលោកខេមរៈស្រីមុនគុំតែបានសិល្បករសិល្បការនីយើងធ្វើការចាប់លោកជាប់ទេគុំអីលោកបានដួលបាត់ទៅហើយដោយសារតែលោកក៏មិនអាចទប់អារម្មណ៍បានជាមួយនឹងការឃើញសពរបស់ប្អូនរបស់ប្អូនរបស់កញ្ញាខេមរៈស្រីពៅដែលមកដល់នេះគឺកញ្ញាខេមរៈសំទោសនេះគឺកញ្ញាសុកពិសីផ្ទាល់តែម្ដងយើងមកជួបជាមួយនឹងកញ្ញាសុកពិសីមកបន្តិចដើម្បីចង់ដឹងពីអារម្មណ៍របស់កញ្ញាសុកពិសីដែលបានមកចូលរួមនៅក្នុងយុគនេះផ្ទាល់តែម្ដងជំរាបសួរបងអូនស្រីសុកពិសីបាទបងអូនស្រីសុកពិសីបងសុំសួរមកបន្តិចមើលបងអូនស្រីនៅពេលដែលទទួលដំណឹងអំពីការស្លាប់បាត់បង់ជីវិតឬក៏ការបាត់បង់សិល្បៈយើងដែលជាតារាចម្រៀងគឺកញ្ញាខេមរៈស្រីពៅនេះក្នុងនាមបងអូនជាសិល្បករមួយរូបដែរបងអូនមានអារម្មណ៍យ៉ាងម៉េចដែរបងអូននៅពេលដែលមកដល់រោងកុននេះនិយាយទៅបងពេលដែលខ្ញុំដឹងដំណឹងដំបូងគឺខ្ញុំអត់ជឿថាវាជាការប៉ັດព្រោះដោយសារខ្ញុំអញនិយាយបានថាខ្ញុំមានភាពសាសនាមួយពួកគាត់ចាហើយម្យ៉ាងស្រីពៅគាត់ជាក្មេងម្នាក់ដែលគួរឲ្យស្រឡាញ់ហើយខ្ញុំអត់គិតថាគាត់នឹងមាននិយាយទៅគាត់មាំមួនគាត់សុខភាពល្អធម្មតាពេលដែលខ្ញុំជួបគាត់ខ្ញុំមិននឹកស្មានថារឿងនឹងកើតលើខ្លួនគាត់ខ្ញុំអត់មានខ្ញុំអត់ជឿហ្មងបងហើយអារម្មណ៍ខ្ញុំគឺខ្ញុំតក់ស្លុតដែលបាត់បង់នៅសិល្បៈការនីដែលមានទេពកោសល្យជាពិសេសគឺប្អូនស្រីដែលគួរឲ្យស្រឡាញ់មួយរូបចាបាទពិសេសបើតាមបងបានមើលព័ត៌មានឃើញប្អូនបានទៅដល់ប្រទេសថៃឯនោះដើម្បីធ្វើការដង្ហែសពរបស់កញ្ញាខេមរៈស្រីពៅហើយប្អូនទៅប្រទេសថៃហ្នឹងទៅយ៉ាងម៉េចដែរបានទៅជួបនៅហ្នឹងនិយាយទៅបងខ្ញុំមានការងារនៅទីនោះហើយតាមពិតទៅខ្ញុំត្រូវចោលไปប៉ុន្តែដោយសារខ្ញុំដឹងថាគាត់ត្រូវទៅថៃខ្ញុំក៏ស្កាប់ទៅជួបចាដោយសារក្តីស្រឡាញ់និងក្តីអាណិតចិត្តពុនពេកចាហើយអ្វីដែលសំខាន់គឺខ្ញុំឃើញម្អមចាគឺគាត់កំពុងតែត្រូវការកម្លាំងចិត្តខ្លាំងមែនទែនអញ្ចឹងអ្វីដែលខ្ញុំអាចធ្វើបានគឺខ្ញុំនឹងនិយាយទៅខ្ញុំធ្វើដើម្បីគាត់ចាដើម្បីស្រីពៅក៏ដូចជាម្អមចាលោកពូចាបងអូនពិសីនិយាយទៅនៅពេលដែលពិសីបានទៅដល់ប្រទេសថៃនោះជួបជាមួយនឹងម្ដាយនិងឪពុករបស់លោកខេមរៈស្រីមុនក៏ដូចជាម្ដាយឪពុករបស់ខេមរៈស្រីពៅគាត់បាននិយាយអីខ្លះដែរជាមួយនឹងពិសីនៅក្នុងនោះនិយាយទៅគាត់និយាយពីចាការសោកស្ដាយដែលគាត់បាត់បង់នៅកូនស្រីតកតញ្ញូតាធัวហើយជាពិសេសគាត់និយាយពីអាការៈស្ថានភាពជំងឺបងប្អូនស្រីគឺស្ដាប់ទៅគឺមានក្តីអាណិតខ្លាំងមែនទែនបងហើយខ្ញុំអត់ជឿស្ទើរតែមិនជឿថា
រឿងចារឿងបែបនេះកើតនៅលើគ្រួសារគាត់ពិសេសកើតទៅលើប្អូនស្រីពៅឯងដោយសារពេលមុនដែលគាត់ឃ្លាតទៅឆ្ងាយហ្នឹងគឺសុខភាពគាត់មិនទាន់ទ្រុបទ្រោមឬមួយអាចនិយាយបានថាធួនធ្ងរដល់ថ្នាក់ហ្នឹងទេបងអញ្ចឹងគឺភ្លាមភ្លាមយើងពិបាកក្នុងការទទួលយកបាទពិសេសអូនអាចជួយបញ្ជាក់បន្តិចបានទេប្អូនស្គាល់ខេមរៈស្រីពៅប្រហែលឆ្នាំមកហើយបងខ្ញុំស្គាល់គាត់យូរហើយច្រើនឆ្នាំហើយបងគឺច្រើនឆ្នាំតាំងពីយើងចាប់ដើមជាផលិតកម្ម Sunday មួយគ្នាមកគឺខ្ញុំមានប្រស័យតាក់តងដូចជាយើងធ្លាប់ញ៉ាំបាយជុំគ្នាចាហើយគាត់គួរឲ្យស្រឡាញ់ខ្លាំងនិយាយអស់ហ្មងខ្ញុំធ្លាប់មកថតនៅហ្នឹងមកថតនៅតែគាត់គ្រាន់តែខ្ញុំប្រាប់ថាខ្ញុំឃ្លានមានអារម្មណ៍ថាពេលហ្នឹងខ្ញុំថតចប់យប់ជ្រៅបងខ្ញុំភ្លាវមាត់សេពៅគាត់ប្រាប់ថាបងបងឯងចង់ញ៉ាំមជូរចាំខ្ញុំរអឲ្យពេលហ្នឹងខ្ញុំស្មានតែគាត់និយាយលេងតែគាត់សុកចិត្តឡើងដើមកទួតបេះមជូរឲ្យខ្ញុំហើយយកមកឲ្យខ្ញុំញ៉ាំហើយបងអំបិលមកឲ្យខ្ញុំញ៉ាំតិចអញ្ចឹងហ្នឹងឯងបងគាត់ណាអារម្មណ៍ខ្ញុំគឺដិតដាមួយគាត់ចាសេពៅជាមនុស្សបែបណានៅពេលដែលអូនឯងជាផលិតកម្មជាមួយនឹងសេពៅនិយាយទៅសេពៅគាត់គឺជាក្មេងស្រីមួយដែលគួរឲ្យស្រឡាញ់បងគាត់ឃើញខ្ញុំគាត់នៅណាក៏គាត់ដើរមកជំរាបសួរខ្ញុំដែរមកនិយាយមកខ្ញុំហើយគាត់និយាយទៅគឺអត្តចរិយគាត់គួរឲ្យស្រឡាញ់ខ្លាំងមែនតើហើយមួយទៀតដូចខ្ញុំជំរាបបងអញ្ចឹងថាគ្រាន់តែឮខ្ញុំនិយាយថាខ្ញុំក្លៀនមជូរខ្ញុំភ្លាវមាត់ខ្ញុំថាអូអត់ស្រួលខ្លួនសោះខ្ញុំក្លៀនមជូរសេពៅគាត់ភ្លាវគាត់ទៅឲ្យខ្ញុំហ្មងគាត់ឡើងបេះដើមកទួតឲ្យខ្ញុំនិយាយទៅបេះផ្លែកទួតឲ្យខ្ញុំនៅខ្លួនឯងតែម្ដងអញ្ចឹងខ្ញុំអះអាងថាគាត់គឺជាក្មេងស្រីដ៏ល្អនិងគឺជាកូនដ៏ល្អនៅក្នុងគ្រួសារនោះដោយសារខ្ញុំធ្លាប់ញ៉ាំបាយតែគាត់ធ្លាប់ដឹងពីអត្តចរិយគាត់ចំពោះនៅក្នុងគ្រួសារថាគាត់ជាមនុស្សបែបម៉េចជាពិសេសគាត់មានប្រស័យតាក់ទងល្អជាមួយមនុស្សជុំវិញខ្លួនចុះសុខភាពគាត់វិញនៅពេលដែលប្អូនស្គាល់គាត់កាលពីរយៈពេលកន្លងមកសុខភាពគាត់យ៉ាងម៉េចដែរអូនបងដូចខ្ញុំជំរាបបងអញ្ចឹងគឺសុខភាពគាត់មាំតមរឹងមាំធម្មតានិយាយទៅខ្ញុំអត់ជឿសឹងតែពេលដែលខ្ញុំដឹងទៅនឹងថាពៅគាត់ទទួលមរណភាពគឺខ្ញុំគិតថាគេគ្រាន់តែបំផុសបំផុលលេងឬមួយក៏ជាការយល់ច្រឡំអីអញ្ចឹងខ្ញុំអត់ជឿទេព្រោះខ្ញុំគិតថាពៅគាត់រឹងមាំតែហេតុអីបានត្រូវភ្លាមភ្លាមអញ្ចឹងតែម្ដងនឹងឯងបងនឹងអូនជាចុងក្រោយប្អូនមានអ្វីដើម្បីផ្ដាយផ្ដាំទៅដល់ឬក៏ដូចជាគ្រូវិញ្ញាណខណ្ឌនឹងលាខណ្ឌដាក់ស្រីពៅចុងក្រោយនេះចាជាចុងក្រោយខ្ញុំសូមអំពាវនាវដល់បណ្ដាអ្នកគាំទ្ររបស់ប្អូនស្រីពៅទាំងអស់ក៏ដូចជាមិត្តភ័ក្ដិផងគាត់សូមចូលរួមនៅថ្ងៃស្អែកនេះគឺមានការដង្ហែសពគាត់ដើម្បីតបោជាតាមប្រពៃនេះអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់ដែលគាំទ្រស្រឡាញ់និងស្រឡាញ់សេចពៅចូលរួមចាជួយដំណើរគាត់ជាលើកចុងក្រោយទាំងអស់គ្នាចាហើយអ្វីដែលខ្ញុំអាចធ្វើបានដូចខ្ញុំជំរាបចឹងគាត់គឺជាក្មេងស្រីដ៏ល្អបំផុតហើយខ្ញុំពិតជាសោកស្ដាយខ្លាំងណាស់ដែលបាត់បង់ចាសិល្បករនីដែលមានទេពកោសលចាដូចជាគាត់ជាពិសេសគាត់ជាក្មេងដ៏ល្អដែលខ្ញុំស្រឡាញ់ចាទៅខ្ញុំនិយាយទៅខ្ញុំលះបង់សពគ្រប់បែបយ៉ាងតាំងពីការងារខ្ញុំត្រូវថតនឹងអត់តន់ចប់ហ្នឹងខ្ញុំសុំមកជួបគាត់ដែរចាមកជួបដំណើរគាត់ដែរចាហ្នឹងអូអរគុណបាទសិលាលីននៅពេលដែលមកដល់ឃើញទស្សនវិជ្ជារួមបុណ្យរបស់កញ្ញាខេមរៈស្រីពៅនេះក្នុងនាមបងអូនជាសិល្បៈដូចគ្នាបងអូនមានអារម្មណ៍យ៉ាងម៉េចដែរបងអូននិយាយទៅខ្ញុំតាមដានការ live របស់ TV Facebook ក៏ដូចជា page បងស្រីមុនរហូតតាំងពីការទៅយកសពនៅពលានហោះខ្ញុំមានអារម្មណ៍ក្តុកក្តួលដោយសារតែខ្ញុំជួបស្រីពៅចុងក្រោយគឺនៅផ្ទះគាត់នេះឯងមុននឹងខ្ញុំធ្វើការទៅសម្ដែងនៅបរាំងជាមួយបងមុនគឺយើងមានការញ៉ាំបាយរួមគ្នានៅផ្ទះបងមុននេះផ្ទាល់ហើយខ្ញុំបាន
និយាយទៅបានញ៉ាំអីលេងនិយាយអីលេងជាមួយសាច់ពៅហើយមានអារម្មណ៍ថាស្រឡាញ់ស្រុកសាច់ពៅមែនតើគាត់ជាក្មេងអ្នកដែលរស់រាយហើយសន្ទនសភាពរៀបសារទៀតធ្វើតែបាត់តែគាត់នៅលើឆាកគាត់សំដែងរំច្រៀងរបៀបថាលះលះប៉ុន្តែចរិតគាត់ពិតគឺគាត់សន្ទនសភាពរៀបសារស្រលូតហើយមានអារម្មណ៍ដែលខ្ញុំដែលថាអ៊ូលអាក់មែនតើគឺនៅពេលដែលឃើញបងស្រីមុនគាត់គាត់ទៅយល់ប្អូនហើយគាត់សឹងតែទុនជង្គង់នៅពេលដែលឃើញប្អូនត្រឡប់មកវិញនៅក្នុងប្រអប់មឈូសហើយនេះខ្ញុំមានអារម្មណ៍ថាក្តុកក្តួលមែនតើជាពិសេសសូមចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារក៏ដូចជាសូមឲ្យវិញ្ញាណកម្មសេចក្តីពៅទៅកាន់សុខតិភពនិងបានឆាប់ចាប់ជាតិថ្មីហើយក៏មានសំណាងជាងជាតិនេះហើយបើសិនជាអាចសូមឲ្យនាងកើតជាអ្នកសិល្បៈម្ដងទៀតហើយបំរើអារម្មណ៍ទស្សនិកជនក៏ដូចជាល្បីល្បាញដូចជាតិនេះផងដែរចា៎បងលៀនជួយអាចបញ្ជាក់បន្តិចបានទេលៀនធ្លាប់មានអនុសាវរីយ៍អីខ្លះដែរលៀនចងចាំជាមួយនឹងខេមរៈស្រីពៅដែរយទៅស្រីពៅហើយខ្ញុំភ្នាក់ច្រើនជួបគ្នាតាមខុនសឺតអត់សូវបានជួបជាលក្ខណៈថាស្និទ្ធស្នាលអីរបៀបថាទៅជាក្រុមអីពីព្រោះសៃពៅគាត់នៅផលិតកម្មផ្សេងអញ្ចឹងណាប៉ុន្តែរៀងរាល់ការជួបគ្នារបស់នាងខ្ញុំគឺលក្ខណៈគ្រួសារទៅវិញបាទន័យថានាងខ្ញុំជិតស្និទ្ធជាមួយក្រុមគ្រួសារគាត់ជាមួយបងស្រីមុនក៏ដូចជាភរិយាបងស្រីមុនអញ្ចឹងភាគច្រើនយើងជួបគ្នាគឺជួបនៅផ្ទះហ្មងអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់សៃពៅពីព្រោះសៃពៅគាត់រស់រាយរាក់ទាក់ហើយមួយទៀតគាត់ជាក្មេងម្នាក់ដែលគ្រប់ស្រឡាញ់បងប្រុសស្រឡាញ់គ្រួសារហើយនឹងស្ដាប់ដំបូងមានបងស្រីមុនជាទីបំផុតសូមឲ្យបងស្រីមុនក៏គាត់តែងតែប្រាប់ថាស្រីពៅជាប្អូនស្រីដ៏ល្អដែលគ្រប់តាមដំបូងមានបងប្រុសយទៅគឺដើរតាមកន្លងបងប្រុសល្អបានមែនតើអញ្ចឹងមកមានអារម្មណ៍ថាសោកស្ដាយដែលគាត់អាយុខ្លីបែបហ្នឹងចាបងនឹងអរគុណមែនតើលីនហើយសម្រាប់ការផ្ដល់បទសម្ភាសន៍ញ៉ាំអីផងបាទបាទហ្នឹងហើយឥឡូវនេះយើងឃើញវត្តមានសិល្បៈក៏យើងក៏បានចូលរួមច្រើនឥឡូវនេះយើងជួបជាមួយនឹងកញ្ញាមីរិយាបន្តិចចាំជួបជាមួយនឹងអ្នកនាងពេជ្រសភាឬក៏ស្រីស្អាតពេជ្រសភាបាទមីរិយាមិនដែរនៅពេលដែលមកដល់ឃើញទស្សនវិជ្ជាពិធីបុណ្យរបស់កញ្ញាខេមរៈស្រីពៅយុគនេះមានអារម្មណ៍យ៉ាងម៉េចដែរនិយាយតែសម្រាប់នាងខ្ញុំគឺមានអារម្មណ៍ថាក្តុកក្តួលមែនតើគឺពិបាកទទួលយកមែនតើហ្មងព្រោះថាយើងដឹងស្រាប់ហើយថាជំងឺគាត់ជាសង្កថា 80% អត់គួរដែលថាមានថ្ងៃហ្នឹងឯណាខ្ញុំគិតថាគឺពិបាកទទួលយកមែនតើហ្មងមានអារម្មណ៍ថាអាណិតគាត់ទាំងចង់និយាយថាគាត់នៅវ័យក្មេងមែនតើហ្មងហើយស្នាដៃរបស់គាត់គឺគាត់ច្រើនណាយើងដឹងស្រាប់ហើយសម្រាប់បងប្អូនដែលគាត់គ្រប់តរគឺដឹងស្រាប់ហើយស្នាដៃរបស់គាត់ទាំងបទចម្រៀងទាំងកាយវិការហើយគឺដឹងថាវាច្រើនមែនតើហ្មងដល់អញ្ចឹងយើងទទួលយកអត់បានក្នុងនាមជាសិល្បៈដូចគ្នានៅពេលដែលបាត់បង់អ្នកសិល្បៈដូចគ្នាអញ្ចឹងអាចជួបបញ្ហាអារម្មណ៍បន្តិចបានមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលនេះអារម្មណ៍របស់ខ្ញុំគឺសឹងថាទុកទឹកភ្នែកអត់ចង់ជាប់ហ៎និយាយតែបន្តែគាត់ថាយើងអត់ចង់ឲ្យគាត់អឡោះអាឡៃចង់ឲ្យគាត់ទៅទាំងចង់និយាយថាឲ្យគាត់មានសេចក្តីសុខហើយទៅជិតមុខកុំឲ្យមានបញ្ហាបែបនឹងទៀតស្អែកមកចូលរួមទាំងហែសពរបស់កញ្ញាខេមរៈស្រីពៅទៅបូជាទេស្អែកគឺត្រូវតែមកបងពីព្រោះយើងត្រូវចូលរួមទាំងអស់គ្នាសម្រាប់សិល្បករសិល្បការនីទាំងអស់គ្នាមីរិយាមានធ្លាប់មានអនុសាវរីយ៍អីជាមួយនឹងខេមរៈស្រីពៅទេកន្លងមកសម្រាប់គាត់គឺយើងធ្លាប់ថតបទចម្រៀងជាមួយគ្នាទាំងបងប្រុសខេមរៈស្រីមុនក៏ដូចជាខេមរៈស្រីពៅយើងធ្លាប់មានអនុសាវរីយ៍ថតជាមួយគ្នានៅពេលដែលជួបជាមួយនឹងខេមរៈស្រីពៅនៅខាងក្រៅគាត់ជាមនុស្សបែបណាដែរមីរិយានិយាយទៅគាត់ជាមនុស្សម្នាក់ដែលទន់ភ្លន់ហើយសុភាពនិយាយចាស់ក៏សាច់ចេះមាត់កតទេបាទអរគុណច្រើនមីរិយាអរគុណណាស់សម្រាប់ការផ្តល់បទសម្ភាសនេះហើយសូមជួបជាមួយនឹងស្រីស្អាតពេជ្រសភាបន្តិចបាទបាទបាទ
ជំរាបសួរអឺពេជ្រសភាខ្ញុំមិនដឹងថាឲ្យខ្ញុំហៅយ៉ាងម៉េចបាន35អញ្ចឹងខ្ញុំ34ខ្ញុំហៅអេអត់ខ្ញុំហៅស្រីស្អាតចុះព្រោះហៅបងក៏អត់សមដែរព្រោះអីកញ្ញាពេជ្រសភាគាត់នៅមានរូបសុខស្អាតជាងខ្ញុំ36ហ្នឹងហើយអាចជួយបង្ហាញអារម្មណ៍បន្តិចបាននេះនៅពេលដែលមកដល់ទិដ្ឋភាពនៅក្នុងពិធីបុណ្យសពរបស់កញ្ញាខេមរៈស្រីពៅនៅវិលាកដាយុបថ្មនេះតតែម្ដងអបងបើសិនជាយើងនិយាយពីអនុសាវរីយ៍វិញខ្ញុំក៏បានធ្លាប់ជួបគាត់កាលពីគាត់នៅក្មេងបើថានិយាយទៅចូលសិល្បៈដំបូងដែលខ្ញុំបានជួបគាត់ហ្នឹងគឺដូចជាគាត់ពេលហ្នឹងគឺនៅ YouTube នៅឡើយទេប៉ុន្តែអ្វីដែលបើយើងនិយាយពីអនុសាវរីយ៍ក៏យើងអត់មានច្រើនជាមួយគេដែរក៏ប៉ុន្តែសង្កេតទៅមើលលក្ខណៈនៃបុគ្គលដែលយើងមើលឃើញគាត់គឺជាសិល្បករសពខាងនៃមួយរូបដែលមានចរិតល្អសភាពព្រមទុំប៉ុន្តែក៏ដល់ពេលដល់មកដល់ថ្ងៃនេះវាពេលវេលាដែលអត់សមបងចង់និយាយថាគ្នានៅក្មេងហើយមួយទៀតក្តីសម័យគ្នាដូចថាតាមគ្រូសាគាត់យើងមើលដឹងស្រាប់ហើយពេលខ្លះដូចយើងបាននិយាយអញ្ចឹងភាពសប្បាយរីករាយតែងតែកើតឡើងក្នុងក្រុមគ្រូសាក៏ប៉ុន្តែដោយឡែកបើយើងនិយាយពីមួយសិល្បករមួយរូបមិនមែនកើតឡើងមកតែបងមានសពទេប៉ុន្តែដល់ពេលយើងឃើញគាត់អញ្ចឹងពើបើអារម្មណ៍ដែលពិតប្រាកដហ្មងណាគាត់គឺកំសត់មែនពីព្រោះថានៅពេលដែលក្រសុខភាពអត់អីទេបើយើងនិយាយចាប់ពិតណាបងប៉ុន្តែដល់រហូតដល់គ្រួសាររបស់គាត់ធូរធារហើយមានថវិកាគ្រប់គ្រាន់ហើយគួរសមតែធ្វើឲ្យគាត់បានរស់នៅដោយសុខស្រួលប៉ុន្តែដោយតែសារមានជំងឺអញ្ចឹងអត់រយៈពេល74ឆ្នាំគឺអត់ធម្មតាហ្នឹងបងអញ្ចឹងខ្ញុំមិនដឹងថាតើក្នុងខ្លួនរបស់គាត់វេទនាយ៉ាងម៉េចតើពិបាកយ៉ាងម៉េចយកអត់ដឹងទេប៉ុន្តែឃើញគាត់គឺអណិតហើយបើកាន់តែមានអារម្មណ៍ថាអណិតគាត់ហ្នឹងពេលដែលយើងឃើញរូបថតរបស់គាត់គាត់ជាក្មេងស្រីម្នាក់តែការពិតគួរតែទទួលបាននៅភាពយុវវ័យដែលពោពេញដោយក្តីសប្បាយជាមួយក្រុមគ្រួសារគាត់មានភាពយុវវ័យប៉ុន្តែភាពយុវវ័យរបស់គាត់កាលពីមុនមកគឺគាត់ដូចយើងដឹងស្រាប់ហើយប្រវត្តិគាត់នេះគាត់នៅស្រុកតាដូចសាមតាមស្រុកតាមអីចឹងចាតម្រាប់តែគាត់ចូលសិល្បៈនឹងរហូតមិនមែនថាឲ្យតអ្នកសិល្បៈនឹងយើងសប្បាយទេហ្នឹងឯងកាត់ពិសភាពបន្តិចចុះកាលពុទ្ធទៅខ្ញុំបានអង្គុយនៅក្នុងអាកាសយានដ្ឋានអន្តរជាតិពេញជាមួយនឹងលោកសេរីមុនជាច្រើនម៉ោងចឹងលោកសេរីមុនគាត់បានប្រាប់ខ្ញុំថាអ្វីដែលជាការដែលគាត់ស្នោះបងគាត់ខ្លាំងមែនទែនគឺសៃពៅចង់រស់ហើយចង់ជ្រៀងបន្តទៀតការពិតត្រូវបងវាព្រោះគ្នាព្យាយាមកន្លងមកនេះធ្លាប់ឃើញនៅលើ Facebook គាត់បានផងសង្ឃឹមថានឹងបានមកជ្រៀងវិញឲ្យបងប្អូនស្ដាប់អញ្ចឹង Fan គាត់រងចាំតន្ទឹងបងប៉ុន្តែគួរឲ្យសោកស្ដាយមែនទែនការវល់ត្រឡប់របស់គាត់ម្ដងហ្នឹងគឺពួកយើងអាចនិយាយថាលែងឃើញគាត់ជ្រៀងឲ្យយើងស្ដាប់ទៀតហើយប៉ុន្តែសង្ឃឹមថាអ្នកទាំងអស់គ្នាដែលជា Fan របស់គាត់នឹងចងចាំគាត់ដែលជា Idol របស់យើងនៅក្នុងក្តីស្រឡាញ់របស់យើងចងចាំគាត់រហូតសូមកុំចងចាំតែមួយភ្លែតមួយភ្លែតសង្ឃឹមថាបែបហ្នឹងបងពីព្រោះស្រីពៅបើតាមបុគ្គលលក្ខណៈរបស់គាត់គឺជាក្មេងស្រីដែលល្អបំផុតហើយចា PSP អាចជួយបញ្ជាក់បន្តិចបានទេតើតើ PSP មានអនុសាវរីយ៉ាងម៉េចខ្លះហើយបានជួបជាមួយនឹងកញ្ញាខេមរៈស្រីពៅប្រមាណដងអីនៅក្នុងអាជីពជាអ្នកសិល្បៈដូចគ្នានេះអូខេបងបើសិនជាគិតពីទៅតែម្ដងទេប៉ុន្តែខ្ញុំចងចាំបានដល់ពេលហ្នឹងពួកយើងតែញ៉ាំអីកាលហ្នឹងមានកញ្ញាមានលោកខេមរៈស្រីមុនក៏ដូចជាយើងអត់ចង់បញ្ចេញអស់និយាយតែប៉ុណ្្នឹងហើយខ្ញុំបានជួបគាត់នៅពេលហ្នឹងខ្ញុំសង្កេតមើលគាត់ពេលហ្នឹងគឺគាត់ចូលចិត្តរំខ្ញុំឃើញគាត់រំមើលទៅគាត់គេហៅថាគួរឲ្យចូលចិត្តហើយពេលអញ្ចឹងការចងចាំនឹងគឺវានៅក្នុងនឹងដល់ហើយទេពេលនេះយើងមកទៅជ្រៀងលេងជុំគ្នាអញ្ចឹងទៅយើងមានការចងចាំនឹងមួយប៉ុន្តែដោយឡែកកន្លែងនឹងវាអត់សូវជាភ្លឺប្រហែលទេអញ្ចឹងទៅក៏មានការចងចាំល្អនឹងមួយទៀតបើអាចនិយាយតាមត្រង់គាត់មិនដែលមានប៉ោយមានអាស្រូវអីទាំងអស់
និយាយរួមទៅគាត់គឺជាក្មេងស្រីដែលល្អបំផុតប៉ុន្តែដោយសារតែទេវតាមកអនុញ្ញាតឲ្យគាត់រស់នៅបានយូរដើម្បីបំពេញនៅអ្វីដែលគាត់ស្រឡាញ់បានយូរជីវទូទៅបងការចង់ច្រៀងការចង់រាំគឺជាចម្រងចំណូលចិត្តរបស់យើងម្នាក់ម្នាក់ប៉ុន្តែគួរឲ្យសោកស្ដាយមែនតើដែលបងអូនម្ល៉េះនេះបន្តទៀតបានហើយសង្ឃឹមថាបងអូនត្រូវបានទៅកន្លែងមួយដ៏សុខស្ងប់ស្ងាត់ស្ងប់ចិត្តហើយនឹងទទួលបាននៅអ្វីដែលល្អល្អហើយអូនទៅដល់កន្លែងដែលតិចតិចហើយនឹងចិត្តក្រោយកុំបើចិត្តនឹងទៀតសង្ឃឹមថាអញ្ចឹងបងនៅពេលដែលកញ្ញាពេជ្រនៅពេលដែលពេជ្រសុភាមកអង្គុយដល់ក្នុងរោងបងរបស់កញ្ញាខេមរៈស្រីពើនេះមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលឃើញលោកខេមរៈស្រីមុនទាំងទឹកមុខក្រៀមក្រំរបស់គាត់ហើយគាត់ដើរទៅដើរមកក្នុងនាមជាសិល្បករសិល្បៈជាអ្នកចម្រៀងដូចគ្នានៅពេលដែលឃើញអ្នកចម្រៀងដូចគ្នាជួបនៅទុកវិបត្តិអញ្ចេះតើកញ្ញាខេមរៈស្រីតើកញ្ញាពេជ្រសុភាមានអ្វីដើម្បីអារម្មណ៍នៅពេលនេះខ្ញុំចង់ដឹងថាអារម្មណ៍នៅពេលនេះវិញអរសម្រាប់នេះខ្ញុំអារម្មណ៍បែបនេះគាត់ប្រហែលជាបងប្អូនប្រហែលធ្លាប់ដឹងហើយអារម្មណ៍ដែលបាត់បង់សមាជិកនៅក្រុមគ្រួសារខ្ញុំធ្លាប់ជួបប្រទេសហើយដូច្នេះទៅខ្ញុំបានឃើញកាយវិការរបស់គាត់នៅក្នុងពលិយន្តហោះតាមរយៈ Facebook ខ្ញុំអាចគិតថាពេលហ្នឹងគឺគាត់យំអត់តន់ចេញខ្លាំងទេពីព្រោះថាពេលហ្នឹងគាត់អត់តន់ទទួលយកអ្វីទាំងអស់ប៉ុន្តែនៅថ្ងៃស្អែកប្រហែលជាអាចជាថ្ងៃមួយដល់ខ្សែដុតធុតជាងនឹងទៀតដោយសារតែខ្ញុំបានឃើញអារម្មណ៍គាត់ពេលហ្នឹងខ្ញុំនឹកឃើញដល់ខ្លួនខ្ញុំដែរខ្ញុំក៏ធ្លាប់បាត់បង់ដែរអញ្ចឹងទៅខ្ញុំអាចដឹងថាថ្ងៃស្អែកគឺកាន់តែជាពេលវេលាមួយដែលគាត់ទទួលយកអត់បានទេពីព្រោះស្អែកហ្នឹងគឺជាថ្ងៃនៅឡើយឥឡូវនេះបងអូនស្រីគាត់នៅជារូបរាងនៃរបស់យើងនៅឡើយណាប៉ុន្តែនៅថ្ងៃស្អែកគឺជាពេលវេលាមួយដែលទៅឆ្ងាយមែនតើបោជាចាបោជាឲ្យដល់ពេលអញ្ចឹងទៅយើងអាចយល់ពីអារម្មណ៍មួយនេះច្បាស់បងអញ្ចឹងគ្រាន់តែថាខ្ញុំមកដល់ខ្ញុំអត់មានអីត្រូវនិយាយមួយគាត់ក៏ថាកុំឲ្យគាត់បាក់ទឹកចិត្តប៉ុន្តែយ៉ាងណាក៏ដោយត្រូវតែបន្តនៅអ្វីដែលបងអូនស្រីរបស់យើងកំពុងតែស្រឡាញ់យើងក៏ជំនះជាមួយនឹងអ្វីគ្រប់យ៉ាងជាមួយខ្លួនយើងឲ្យបានមានតែភាពរឹងមាំទេចាអរគុណកញ្ញាមានអ្វីអំពាវនាវដល់អ្នកដែលគាំទ្រខេមរៈស្រីពៅហើយនឹងគាំទ្រពេជ្រសុភាអីឲ្យមកចូលរួមទាំងហែសពដើម្បីលាកញ្ញាខេមរៈស្រីពៅនៅថ្ងៃស្អែកទាំងអស់គ្នាទេសម្រាប់នេះខ្ញុំដូចខ្ញុំបានប្រាប់ចឹងដោយសារស្អែកមានកតបកិច្ចមួយដែលអត់អាចមកចាប៉ុន្តែសនុនពរដល់ fan របស់គាត់ក៏ដូចជាសិល្បករសិល្បករីរបស់យើងក៏ដូចជា fan របស់គាត់ដែលថ្ងៃស្អែកយើងក៏ផ្លេចមកហែដើម្បីជាការជួបដំណើរគាត់នៅថ្ងៃចុងក្រោយសម្រាប់គាត់តែម្ដងដើម្បីឲ្យគាត់ទៅប៉ុន្តែយើងបន្សល់រូបភាពមួយដែលគួរឲ្យគាត់មានការចងចាំចាសម្រាប់ខ្ញុំអរគុណច្រើនអរគុណច្រើនបងអរគុណច្រើនកញ្ញាពីសុភាអរគុណបានទេបងបងនៅជាចុងក្រោយបងមានអីពួកឯងថ្ងៃស្អែកនេះគឺជាថ្ងៃចុងក្រោយរបស់កញ្ញាខេមរៈស្រីពៅហើយបងមានអ្វីដើម្បីប្រាំផ្ញើទៅដល់អ្នកដែលស្រឡាញ់ក្រុមគ្រួសារបងក៏ដូចជាស្រឡាញ់បងអូនស្រីរបស់បងផ្ទាល់តែម្ដងបងមានអ្វីឲ្យពួកគាត់មកលាដំណើរឬក៏មកទាំងហែសពចុងក្រោយនៅថ្ងៃស្អែកនេះឥឡូវខ្ញុំសូមនិយាយកាត់ខ្លីៗជូនបងប្អូនដែលថាខ្ញុំមានកិច្ចការរវល់ដើម្បីដោះស្រាយទៀតខ្ញុំសូមអរគុណលោកចំពោះការដឹងហើយសពបងប្អូនស្រីខ្ញុំមកពីប្រទេសឥណ្ឌាឆ្លងកាត់ប្រជតុងមកដល់គេហដ្ឋានមានបងប្អូនចាំទទួលសពរបស់បងប្អូនស្រីខ្ញុំជាកិត្តិយសរបស់គាត់ខ្ញុំរំភើបចិត្តតែរំភើបផងរន្ធត់ផងវិលីឡំគ្នានៅក្នុងពេលនេះខ្ញុំអរគុណបំផុតសម្រាប់ទឹកចិត្តបងប្អូនទាំងអស់គ្នាហើយមួយវិញទៀតស្អែកនេះគឺជាថ្ងៃបូជាបងសិនជាបងប្អូនគាំទ្រអនុសម្ដែងបងប្អូនស្រីខ្ញុំសូមអញ្ជើញទៅវត្តសំឡងដែរយើងនៅបូជានៅទីនោះតោះនៅវេលាម៉ោងម៉ានដែរវេលាម៉ោង 12:06 នាទីយើងនឹងហាយចេញពីគេហដ្ឋានរបស់ខ្ញុំទៅម៉ោង 1
ប្រហែលនាទីយើងចាំមើលជាក់ស្ដែងយើងនឹងបូជាតាមស្ថានភាពព្រោះយើងអាចក្នុងចន្លោះម៉ោង1នេះយើងអាចបូជាម៉ោងនាទីណាក៏បានដែរសំខាន់តាមស្ថានភាពបាទអរគុណច្រើនបងខេមរៈសេរីមុន